ិយមិត្តទ្រទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយកសិល្បៈកំសាន្តរបស់ទ្រទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតតងទៅនឹងកវីនិពន្ធបតមុនស្រែបានប្រកាសចាក់ចេញពីផលិតកម្ម Town ធ្វើឲ្យមានការភ្ញាក់ផ្អើលដែលរងមន្ទិលសង្ស័យថាអាចជារឿងអំចិត្តថ្មីៗនេះមានដំណឹងដល់ភ្ញាក់ផ្អើលនិងរសើបក្រោយពេលដែលអ្នកនិពន្ធវ័យក្មេងរបស់ផលិតកម្ម Town ដែលបានបំបីទីផ្សារល្បីឈ្មោះឲ្យតារាចម្រៀងស្រីកញ្ញារ៉ាប៊ីតាមរយៈបទមន់ស្រែលោកសោយរតនាបានប្រកាសដោយបើកចំហអំពីការចាក់ចេញពីត្រណមមួយនេះដោយសំអាងថាជាប់រវល់ការសិក្សាប៉ុន្តែបើយោងតាមមន្ទិលសង្ស័យនានាបានទម្លាយឲ្យដឹងថាលោកអាចមានការអអន់ស្រពន់ចិត្តទៅនឹងរឿងអ្វីមួយទើបមានការចាក់ចេញយ៉ាងតក្រហល់បែបនេះព័ត៌មាននៃការចាក់ចេញពីផលិតកម្ម Town ពីសំណាក់កវីនិពន្ធលោកសោយរតនានេះពេលនេះបានធ្វើឲ្យទស្សនិកជននិងអ្នកគ្រប់គ្រងមួយចំនួនធំបានលើកឡើងជាចម្ងល់ស្ទើរគ្រប់គ្នាខណៈមានអ្នកខ្លះទៀតបានដាក់ការសង្ស័យថាអាចមានបញ្ហាចម្រងចម្រាស់អ្វីមួយរវាងភាគីលោកសោយរតនានិងខាងផលិតកម្ម Town ក៏ថាបានបើទោះបីជាមានសួននិងចម្ងល់ជាច្រើនកំពុងតែលើកឡើងអំពីបញ្ហានៃការចាក់ចេញរបស់លោកសោយរតនាពីត្រនំផលិតកម្ម Town នេះក៏ពិតមែនតែរហូតមកដល់ពេលនេះគេមិនទាន់មានការបញ្ជាក់ជាផ្លូវការណាមួយក្រៅតែពីសម័យខ្លួនលោកសោយរតនាដែលបានលើកឡើងបង្ហាញជាសាធារណៈនៅលើបណ្ដាញសង្គមតរខ្លួនថាការចាក់ចែងនេះពុំមែនបណ្ដាលមកពីរឿងអន់ចិត្តឬបញ្ហាអ្វីផ្សេងឡើយលោកសោយរតនាបាននិយាយថាពេលវេលាសែនយូរខ្ញុំរស់នៅត្រនំមួយនេះខ្ញុំចាក់ចែងពីផលិតកម្មមួយនេះគឺដើម្បីសាងអនាគតមួយផ្សេងទៀតជាមួយការសិក្សារបស់ខ្ញុំដែលត្រូវនឹងបញ្ចប់រយៈពេលខ្លីខាងមុខជាមួយនឹងវិជ្ជាបណ្ឌិតខ្ញុំបានដាក់ពាក្យប្រឡងនៅក្នុងផលិតកម្មមួយនេះជាអ្នកនិពន្ធវ័យក្មេងគឺបានសាងស្នាដៃបន្សល់ទុកនៅក្នុងផលិតកម្មនេះគឺច្រើនសំល្មមហើយអ្នកនិពន្ធវ័យក្មេងលោកសោយរតនាបានបញ្ជាក់ថាចំពោះបទចម្រៀងដែលលោកកសាងស្នាដៃនិងបន្សល់ទុកនៅក្នុងផលិតកម្មថោនគឺមានរហូតជាង50បទឯណោះចំណែកបទចម្រៀងដែលល្បីនិងទាញបានការគាំទ្រខ្លាំងមានដូចជាបទកូឡាពលដីដែលច្រៀងដោយលោកកែវិស្នាបទបំពេម្ដាយរបស់មាសសុខសភាបទអ្នកណាឲ្យអូនទៅរបស់លោកខេមបទមន់ស្រែនិងបទលុយលុយរបស់កញ្ញារ៉ាប៊ីជាដើមតើតោងទៅនឹងដំណឹងនៃការចាក់ចេញពីផលិតកម្ម Town របស់អ្នកនិពន្ធលោកសោយរតនាខាងលើនេះដែរនៅព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2018នេះមិនទាន់អាចស្វែងរកការបកស្រាយបន្ថែមពីសម័យខ្លួនលោកសោយរតនាជុំវិញការបកស្រាយនេះនៅឡើយនោះទេដែលឡែកភាគីផលិតកម្ម Town គិតរហូតមកទល់ពេលនេះក៏មិនទាន់មានប្រតិកម្មឬការបំភ្លឺណាមួយលើករណីដែលមានការសង្ស័យថាការចាក់ចេញរបស់លោកសោយរតនានេះអាចផ្ដើមឡើងពីការអអន់ចិត្តនៅឡើយដែរប្រិយមិត្តទ្រទេសនិកជនជាទីមេត្រីគួរជម្រាបផងដែរថាលោកសោយរតនាគឺជាកវីនិពន្ធវ័យក្មេងមួយរូបដែលមានភាពល្បីល្បាញនិងទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗ
ទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property